ជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានទស្សនាកម្មវិធីព័ត៌មានពេលល្ងាចរបស់ថ្នាក់ញូសម្រាប់ថ្ងៃនេះថ្នាក់ញូនឹងលើកយកព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗនៅក្នុងប្រទេសកម្ពុជានិងពិភពលោកគណៈព័ត៌មានសំខាន់នៅថ្ងៃនេះសូមតាមដានទស្សនាទាំងអស់គ្នា នាវាកងទ័ពជើងទឹកដែលបានលិចនៅក្នុងទន្លេមេគង្គស្រុកសេសន្ធរខេត្តកំពង់ចាមកាលពីសម័យសង្គ្រាមស៊ីវិលនៅកម្ពុជាជាង40ឆ្នាំមុននោះក្រុមអ្នកជំនាញបានឲ្យដឹងថាអាចមានទំហំគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះប្រមាណជា40តោនទៅ50តោនឯណោះគួរបញ្ជាក់ផងដែរថាចាប់តាំងពីមានការរកឃើញលើកដំបូងដែលសាឡាងបូមខ្សាច់មួយបូមបានដោយគ្រាប់មិនទាន់ផ្ទុះកាលពីចុងខែតុលាឆ្នាំ2020ហើយបេសកកម្មរុករយៈពេលជាង4ខែមកនេះក
chit group grong gong gom lang rasa santi pips some at crop mint, nung cats some nuts and cream ban like dung ta. Crop yut upon nung crunch a menu, throw ban net jim ning saksata, saltang peas of mice and cream sewell, no combichia canong um long chnam with one from moonroy chit sub, dutch nam with one from moonroy chit supram. Reviewing gong tops in napper moklun nol, jimuin and gong top from dog combichia, pretty tapatai. នៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2020រាជរដ្ឋាភិបាលថៃបានរាយការណ៍ពីករណីឆ្លងវីរុសជំងឺកូវីដ-19 8រយ9ករណីដោយក្នុងនោះមាន7រយកៅសិប6ករណីជាការឆ្លងក្នុងសហគមន៍ហើយ13ករណីទៀតជាការឆ្លងមកពីបរទេសដែលធ្វើឲ្យចំនួនសរុបនៅប្រទេសជាណាចក្រថៃកើនឡើងដល់29,249នាក់ យោងតាមការបញ្ជាក់របស់អ្នកនាំពាក្យមជ្ឈមណ្ឌលគ្រប់គ្រងស្ថានភាពកូវីដ-19លោកតាវេសលីវីសនុយូធីនបានឲ្យដឹងថាមានករណីឆ្លងថ្មី7រយ៦១នាក់រកឃើញតាមរយៈការតាមដាននិងពិនិត្យយ៉ាងសកម្មក្នុងសហគមន៍ហើយ43ករណីទៀតរកឃើញនៅមន្ទីរពេទ្យលោកបានលម្អិតបន្ថែមទៀតថាក្នុងចំណោមករណីឆ្លងក្នុងសហគមន៍សរុប21ម៉ោងនេះ មានប្រពើរ៉យ86ករណីរកឃើញនៅខេត្តសមុទ្រសាខនដោយក្នុងនោះមាន561នាក់ជាពលករមីយ៉ាន់ម៉ានិង206នាក់ជាពលរដ្ឋថៃដោយឡែកនៅមាន36ករណីទៀតដែលជាការរកឃើញនៅមន្ទីរពេទ្យគឺមាន21ករណីជាពលករមីយ៉ាន់ម៉ានិង12នាក់ជាជនជាតិថៃក្រៅពីនេះនៅមាន3ករណីថៃ2នាក់ និងពលករមីយ៉ាន់ម៉ា1នាក់រាយការណ៍ពីមន្ទីរពេទ្យក្នុងទីក្រុងបាងកកផងដែរ ការពីយប់មិញត្រូវនៅថ្ងៃទី3ខែកុម្ភៈក្រុមគ្រូពេទ្យបានធ្វើសេចក្តីថ្លែងការណ៍ប្រកាសច្បាស់ច្បាស់ថាមានកំណើនក្រុមគ្រូពេទ្យចូលរួមក្រោកប្រឆាំងនឹងអំណាចយោធាផ្តាច់ការមានលោកឧត្តមសេនីយ៍ត្រីមីអនឡាញជាមេដឹកនាំពី20ទៅ73មកពីក្រុងខខគ្នាប្រមាណជា30ក្រុងទូទាំងប្រទេសមីយ៉ាន់ម៉ានេះបើយោងតាមសេចក្តីប្រកាសលើទំព័រ Facebook ផ្លូវការរបស់ភេកមីយ៉ាន់ម៉ាស៊ីវីឌីសអូបេឌៀនមូវមិនដែលក្រុមគ្រូពេទ្យចូលរួមធ្វើកតកម្មកាន់តែកើនឡើងធ្វើឲ្យស្ថានភាពកាន់តែតានតឹងទៅខណៈអ្នកស្រាប់ដោយសារមេរោគកូវីដ-19បានកើនឡើងជាង3,100នាក់ស្របពេលក្រុមគ្រូពេទ្យអះអាងគោចំហនៃការធ្វើកតកម្មរបស់ខ្លួនថាយើងបដិសេធមិនគោរពតាមបទបញ្ជាណាមួយពីរបបយោធាខុសច្បាប់ដែលបានបង្ហាញថាពួកគេមិនមានអ្វីតាក់ទងនឹងអ្នកជំងឺក្រីក្ររបស់យើងទេ ខណៈសេចក្តីថ្លែងការណ៍នោះបាននិយាយថាទង្វើពួកយោធាធ្វើរដ្ឋប្រហារបានដាក់ផលប្រយោជន៍ផ្ទាល់ខ្លួនលើពីប្រជាជនងាយរងគ្រោះដែលប្រឈមមុខនឹងការលំបាកក្នុងអំឡុងពេលមានជំងឺរាតត្បាតនេះបាត់ទៅហើយ រដ្ឋមន្ត្រីក្រសួងសុខាភិបាលទូគីលោកហ្វារ៉េទីបានឲ្យដឹងថាមានពលរដ្ឋពីរនាក់ឆ្លងវីរុសកូវីដ-19ជាលើកដំបូងនៅក្នុងប្រទេសខ្លួនដែលជាវីរុសឆ្លងពាក់ព័ន្ធនឹងការរកឃើញនៅអាហ្វ្រិកខាងត្បូងនិងប្រេស៊ីលលោកបាននិយាយនៅលើបណ្ដាញសង្គមTwitterថាការផ្លាស់ប្ដូរនៃវីរុសត្រូវបានគេរកឃើញជាបន្តបន្ទាប់ហើយករណីនានាកំពុងតែកើនឡើងជាថ្មីម្ដងទៀតផងដែរ គួរបញ្ជាក់ផងដែរថាប្រទេសទូគីបានផ្អាកការហោះហើរពីប្រទេសប្រេស៊ីលដាដាម៉ាកនិងអាហ្វ្រិកខាងត្បូងនៅចុងខែមករាកន្លងមកនេះបន្ទាប់ពីមានការឆ្លងវីរុសថ្មីនៅក្នុងប្រទេសក្រសួងសុខាភិបាលទូគីបានប្រកាសពីការឆ្លងមេរោគកូវីដ-19ថ្មីចំនួន8,102នាក់និងការស្លាប់បន្ថែមចំនួន១១៧នាក់នៅថ្ងៃនេះដែលនាំឲ្យចំនួនការសរុបដល់2,300,000,254នាក់និងអ្នកស្លាប់សរុបចំនួន 20,600 នាក់
នៅថ្ងៃប្រហ័សនេះរបបយោធារបស់ប្រទេសមីយ៉ាន់ម៉ាបានបិទ Facebook និងសេវាកម្មកម្មវិធីផ្ញើសារផ្សេងទៀតក្នុងនាមដើម្បីធានាឲ្យមានស្ថិរភាពក្នុងប្រទេសចំណាត់ការដើម្បីបំបិទមកសកម្មជនតាមប្រព័ន្ធអ៊ីនធឺណិតនិងដសារមានសម្ពាធពីអន្តរជាតិបានកើនឡើងទៅលើរបបយោធាដើម្បីទទួលយកលទ្ធផលនៃការបោះឆ្នោតដែលបានឈ្នះឆ្នោតដោយគណៈបករបស់លោកស្រីអ៊ុនសានសុជីកាលពីខែវិច្ឆិកាកន្លងទៅបានជំរុញឲ្យរដ្ឋាភិបាលម
ើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ហើយខាងក្រសួងមីយ៉ាន់ម៉ាបាននិយាយនៅក្នុងលិខិតថាបច្ចុប្បន្នប្រជាជនដែលកំពុងតែធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពរដ្ឋប្រទេសដែលបានផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លៃនិងបង្កឲ្យមានការយល់ច្រឡំក្នុងចំណោមប្រជាជនទូទាំងប្រទេសតាមរយៈការប្រើប្រាស់ Facebook ទោះយ៉ាងណាក្តីការរំខាននានាមានភាពច្បាស់លាស់ណាស់គណៈពលរដ្ឋមួយចំនួនអាចចូលទៅប្រើ Facebook បានទោះបីជាមានការតបជាប់យឺតយ៉ាវក៏ដោយស្របពេលអ្នកខ្លះអាចប្រើ VPN ដើម្បីគេចពីការរាំងស្ទះនេះអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកគណៈពេលនេះនាងខ្ញុំចាំពិសីនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលា